Chỉ tụ từ hai đại bản chia mùi dùm luôn chia cả rốc xí rư có chia cả nghĩa hai đại bản chia mình đi chùm rắn hai đại bản chiaประชุมปัญหาฉลังยังชิมนังนิยายบุญปรามจำนึกแกะตรงประเภทชิมรูปแบบนี้จิตตุเตอร์คือการรกซีก็ได้การเงียก็ได้คืออัดในชิมรันตีอะไรนี้เนอะยังชิมคืนบอมโอคลาก็ได้รกซีในกึศทักลุนไอออกจ๋าเมื่อในทางไปคลายังรกซียังหาไปโดยเชียมีนอมนุษย์เลือกลุนไออะไรนี้การเงียโดยขี้บางคนสมัยเมื่อประสิทธิ์ใบยังมีนประเภทบุคลิกได้กว่าเพื่อการปกปิดแต่ดอยอมนุษย์ปกปิดแต่ดอยพิบกระกระตุ้งยังบุคลิกประเภทนั้นบันยวงไว้ดีอะไรนี้จิตตุเตอร์ก็เพื่อการก็บังการปัญหาเช้าจุ่มวิญจุ่มมวยนั่งเนี่ยในเพื่อการจุ่มมวยหายประสิทธิ์แบบเนี่ยรกซีวิ่งก็จุดจัดหกซีไปจึงกีอะไรนี้ยังจุ่มเลยแต่ก่อนนั้นได้เชียร์กลุ่มหอกระบำดูดัดทมได้กดกระตักลุนกดออกจากจึงกีอะไรนี้นะยังประสิทธิ์แบบยังมีตัวสนับหายยังหกซีจังจันชาลกีหรือก็ยังเพื่อการดำไปแต่ไปจึงกีเชื่อมเห็นในใจทางมวยชีวิตสำหรับบุคคลประเภทต่างๆนี้มันได้จำนวนดีบานตรมแต่บังการปัญหาจุ่มวิญคล้วนบานตรมแต่บังการปัญหากรุ๊ปแบบอย่างอะไรนี้เนี่ยดิฉันก็นับประสิทธิ์ว่ายังชีมนุษย์แบบเป็นอมนุษย์ชีมนุษย์ได้กระตักคนไออาจารย์ชีมนุษย์ได้กระตักคนไอตรมตรึงกรุ๊ปแบบอย่างมันตัวอยู่บอลกี้มันตัวมันเตะเราบอกกี้มนุษย์ประเภทนี้ชมเห็นในใจบางทางบอพลมันอาจเพื่อไว้บานทมดมในไทยกรอยดีสมกลมทาลายหมกระบอกลมทาลายการเงียสมใบแต่ชีวิตกลัวซาก็บอพลมันอาจรักษาดังเอาดำไหลบานใดไกลนี้นะยังเป็นคลากลมหอกยังคือขอตรองทายังกระดักล้วนไอนำมาหวังออกจากจริงกียังกระทาการเงียยังคลังจริงกียังกระทาการรกซีระบอยยังอุกไก่จริงกียังได้ใส่ยังมีตัวสนะแบบนั่งมันจังจึงยิบท่าบุคคลประเภทนั้นคืออัดติดจำรันกีอะไรนี้ชมเลือกตัดจัดท่าแบบเกตฟื้นไอ้ก็เกตฟื้นตื้อหายยังฟื้นไอ้ก็ยังฟื้นนั่งตื้อยังกุมใช้ชากียังกุมจรนัยกียังกุมนันตีกีอะไรนี้ชมเลือกอุติหอประสิทธิ์แบบเกลุโดดัดเจียงยังกุมเสร็จยังปรังไฟโรเวทีสักก็โดยเฉยุทธศาสตร์เธออย่างนั้นนำไปเอาหมกระบอกยังละอประสาวในกีประสิทธิ์แบบยังมีกลุ่มนัดจันไนกียังจังใจจังเชียกีชมเห็นในใจบรรทาบุคคลโดยจิตบองโอนมันอาจตัวหมกบันเลยเชื่อกีอะไรนี้ยังชมสมจิการเลือกตัดจัดยังสมปดอเชียบอลทาประสิทธิ์แบบยังฝึกกาหรือก็ยังเจเนอโรซีเกตฝึกกาไอบ้านก็ถือตื้อเกตตั้งตามเพลินนาบ้านก็ตื้อยังเนอโรซีโดยนี้ยังมันตรึจนไหนกี้ขังกี้กุมโกนกี้ได้สาเกริจำรันจิมยิมตรังจำไหนดิเขียนสมจิเนธาประสิทธิ์แบบยังชิมมนุษย์ได้กึศแบบอะวิจิเนียนกึศแบบอะกติยังยังอ่อนไอไอ้กรอยมันอาจจะริจำรันบางทีอะไรนี้ยังสมเพื่อไว้ก็ได้คือประกอบโดยกรมสลัดทอนวิจิชีวะเพื่อไว้ก็ได้ตรึงแต่มีนสจิวทอคลุนคล้วนตัวใบจะยืนดังทาหมกระบอกเกตโตจริงยืนก็ได้หรือก็เกมันประกายโดยยืนก็ได้แต่สมเพื่อการแต่งลายนะหรือก็รู้ในแต่งลายนะประกอบโดยปรุงวิเหตุหัว
ប្រកបដោយសុជីវធម៌និងក្រមសិលធម៌ល្អកន្លែងនេះប្រសិនបើយើងមិនធ្វើខ្លួនឲ្យមានក្រមសិលធម៌សុជីវធម៌ទីយើងគឺជាមនុស្សដែលរស់នៅក្នុងសង្គមមួយដែលប្រឆាំងពីច្បាប់ប្រឆាំងពីការទំនាក់ទំនងល្អជាមួយនឹងមនុស្សជុំវិញខ្លួនយើងកន្លែងនេះអញ្ចឹងកំហុសនឹងហើយដែលជាកំហុសមួយដ៏ធ្ងន់សម្រាប់មនុស្សដែលគាត់គិតថាខ្លួនគាត់អស្ចារ្យអានឹងទី1ទី2គាត់គិតថាគេមិនដល់គាត់ឧទាហរណ៍ប្រសិនបើនិយាយអំពីចំណេះដឹងគាត់គិតថាគេអន់ជាងគាត់ខ្លាំងជាងគាត់ប្រកែកជាងគាត់អស្ចារ្យជាងទីថាអស្ចារ្យពូកែខ្លាំងពេកទាំងអស់នឹងហើយដែលធ្វើឲ្យបងប្អូនមិនអាចរីកចម្រើនទៅមុខបានពីព្រោះយើងមួយថ្ងៃយើងគិតតែអវិជ្ជមានទៅលើគេមួយថ្ងៃយើងគិតតែរឿងស្មោកគ្រោកបង្កើតជាបញ្ហាបងប្អូនត្រូវចាំប្រសិនបើគេរីកចម្រើនប្រសិនបើគេមានបានយើងជួយអបអរសាទរហើយយើងគួរណាស់តែអភិវឌ្ឍខ្លួនឯងស្វែងរកសិក្សាស្រាវជ្រាវបន្ថែមមូលហេតុអីបានគេទៅមុខបានខ្លួនឯងហេតុអីបានទៅមិនបានកន្លែងនេះអញ្ចឹងសូមកុំឲ្យមានគំនិតអវិជ្ជមានណាមួយទៅលើមនុស្សជំនាញខ្លួនយើងមិនថាគេជាអ្នករកស៊ីដូចយើងឬក៏គេជាអ្នកធ្វើការដូចយើងឬក៏គេមានតម្លៃប្រហាក់ប្រហែលយើងរស់ជាមនុស្សត្រូវឲ្យតម្លៃគ្នាទៅវិញទៅមករស់ជាមនុស្សត្រូវមានក្រមសីលធម៌រស់ជាមនុស្សត្រូវមានភាពផ្ដល់តម្លៃទៅកាន់មនុស្សជុំវិញខ្លួនរបស់យើងទោះបីជាយើងដឹងថាគេខ្សោយជាងយើងឬក៏គេប្រកែកជាងយើងទោះបីគេប្រកែកជាងយើងប៉ុណ្ណាក៏ដោយយើងត្រូវតែលើកទឹកចិត្តហើយយើងត្រូវតែឲ្យតម្លៃគេយើងមិនត្រូវមានគំនិតអវិជ្ជមានមើលងាយគេគិតផ្លូវអាក្រក់ពីគេមិនទេអញ្ចឹងកាលណាបើសិនបើយើងជាបុគ្គលបែបនេះយើងជាប្រភេទមនុស្សបែបនេះខ្ញុំនិយាយដល់ថាយើងគឺជាមនុស្សដែលក្តៅក្រហល់ក្រហាយយើងគឺជាមនុស្សដែលមិនអាចរស់នៅជាមួយនឹងមនុស្សល្អៗជាមួយខ្លួនបានទេហើយហ្នឹងណាទី3យើងចូលចិត្តធ្វើអ្វីក៏ដោយគឺបែងជើងគេពាក្យថាបែងជើងគេកន្លែងនេះមានន័យថាយើងចង់បង្ខូចបង្កាច់គេឬក៏យើងចង់បង្អាប់កិត្តិយសនឹងគេឈ្មោះរបស់គេដោយយើងគិតថាគេមិនមានតម្លៃដូចយើងគេមិនមានអីអស្ចារ្យជាងយើងអញ្ចឹងការដែលធ្វើការបែបនេះការដែលរកស៊ីបែបនេះជីវិតការងារក៏ដោយជីវិតអាជីវកម្មក៏ដោយគឺអត់លូតលាស់រីកចម្រើនទៅមុខទេពីព្រោះយើងរកស៊ីចូលចិត្តបែងជើងគេយើងធ្វើការចូលចិត្តចិញ្ច្រាំគេកន្លែងនឹងយើងមិនជាមនុស្សដែលបង្កើតក្តីសុខឲ្យខ្លួនឯងមិនបានទេយ៉ាប់យ៉ៃណាអញ្ចឹងធ្វើអ្វីក៏ដោយសូមកុំប៉ះពាល់គេធ្វើអីបានក៏គេធ្វើទៅហើយយើងបើយើងធ្វើអីបានក៏យើងធ្វើនឹងទៅកន្លែងនេះវាជារឿងមួយដែលល្អប្រសើរវាជារឿងមួយដែលមានគុណធម៌និងគុណតម្លៃនៅក្នុងខ្លួនសម្រាប់មនុស្សយើងម្នាក់រស់នៅលើផែនដីទាំងអស់គ្នាកន្លែងនេះទី4យើងចូលចិត្តជាមនុស្សដែលមានអំនួតខ្លាំងណាស់ដូចខ្ញុំនិយាយខាងដើមមិញចឹងថាយើងគិតថាគេមិនចេះដល់យើងគិតថាគេមិនពូកែដូចយើងគិតថាគេមិនខ្លាំងដូចយើងចំណុចទាំងអស់នេះខ្ញុំហ៊ាននិយាយថាប្រសិនបើយើងជាបុគ្គលប្រភេទហ្នឹងយើងមិនអាចរស់នៅក្នុងផែនដីមួយដែលពោពេញទៅដោយសុខដុមរមនាកើតទេសូម្បីតែផ្លូវកាយផ្លូវចិត្តរបស់ខ្លួនឯងក៏មិនសុខដែរពីព្រោះយើងចូលចិត្តធ្វើអ្វីមួយបន្ទូចបង្អាប់គេលើកតម្លៃខ្លួនឯងបន្ទាបបន្ថោកឧទាហរណ៍របស់គេប្រើប្រាស់សិតតែរបស់គេអន់របស់ខ្លួនឯងប្រើប្រាស់សិតតែរបស់ថ្លៃរបស់ទំនើបហើយថាល្អដូច្នេះប្រសិនបើយើងជាបុគ្គលបែបនេះជាមនុស្សប្រភេទបែបនេះខ្ញុំនៅតែនិយាយដល់ដែរថាមុជមិនបានជ្រៅទៅមិនបានឆ្ងាយទេទោះបីជារកស៊ីក៏ដោយការងារក៏ដោយកន្លែងហ្នឹងអញ្ចឹងសូម
ធ្វើការរស់នៅប្រកបដោយសុជីវធម៌ប្រកបដោយក្រមសីលធម៌និងព្រហ្មវិហារធម៌នៅក្នុងខ្លួនទើបការងារយើងអាជីវកម្មយើងបានយូរអង្វែងសូមកុំគិតថាគេគឺជាមនុស្សដែលជាសត្រូវរបស់យើងប្រឆាំងយើងឬក៏គេហាក់បីដូចជាមនុស្សដែលរីរាំងនៅមុខជំនួយរបស់យើងឬក៏អាជីវកម្មរបស់យើងឬក៏ការងាររបស់យើងកន្លែងនេះប្រសិនបើយើងនៅតែមានទស្សនៈនឹងការគិតបែបអវិជ្ជមានបែបនេះជារៀងរហូតយើងគ្មានថ្ងៃស្គាល់មនុស្សល្អទេហើយយើងក៏គ្មានថ្ងៃធ្វើឲ្យខ្លួនឯងរីកចម្រើនដែរពីព្រោះយើងគឺជាមនុស្សម្នាក់ដែលចង្អៀតចង្អល់យើងជាមនុស្សម្នាក់ដែលមិនមានការរីកចម្រើនកន្លែងនេះបានខ្ញុំសូមលើកទឹកចិត្តថាទោះបីជាយើងពូកែប៉ុណ្ណាក៏ដោយយើងខ្លាំងប៉ុណ្ណាក៏ដោយសូមកុំមើលងាយគេសូមកុំបន្ទាបបន្ថោកគេសូមកុំគិតថាគេអន់ជាងយើងសូមកុំគិតថាគេគឺជាមនុស្សដែលរីរាំងយើងសូមកុំគិតថាគេគឺជាមនុស្សដែលមិនអាចយកជាការបានពីព្រោះយើងគឺជាមនុស្សខ្លាំងតែឯងអានឹងសូមកុំឲ្យមានគំនិតនិងទស្សនៈបែបហ្នឹងការរស់នៅលើភពផែនដីទីមួយត្រូវចេះឲ្យតម្លៃគ្នាទោះបីជាបុគ្គលនឹងសក៏ដោយខ្មៅក៏ដោយទាបក៏ដោយខ្ពស់ក៏ដោយក្រក៏ដោយមានក៏ដោយគឺជីវិតមួយដូចគ្នាត្រូវចេះឲ្យតម្លៃស្មើគ្នាហើយនេះមួយទៀតការងាររកស៊ីបងប្អូនចង់ចាញ់ចង់ឈ្នះអញ្ចឹងប្រភេទមនុស្សទាំងអស់ហ្នឹងហើយដែលខ្ញុំនិយាយថាវាជាកំហុសមួយដ៏ធ្ងន់សម្រាប់បងប្អូនដែលចូលចិត្តរកស៊ីឬក៏ការងារចង់ចាញ់ចង់ឈ្នះគេអាហ្នឹងមិនល្អទេតែចាំយើងរស់នៅមួយជីវិតនេះមិន100ឆ្នាំទេគ្រប់គ្នានឹងមិនបាន100ឆ្នាំទេនៅក្នុងសម័យបច្ចុប្បន្ននេះដូច្នេះសូមធ្វើអ្វីទាំងឡាយណាដែលមានក្រមសីលធម៌សូមធ្វើអ្វីទាំងឡាយណាដែលប្រកបដោយសុចរិតទៀងត្រង់និងឲ្យតម្លៃគ្នាទៅវិញទៅមកសូមកុំរកស៊ីបែងជើងគេសូមកុំធ្វើការដោយលេបខាយគេឬក៏លាបពណ៌គេដូច្នេះប្រសិនបើយើងជាបុគ្គលបែបនេះប្រភេទនេះបងប្អូនមិនជាមនុស្សម្នាក់ដែលរីកចម្រើនទេខ្ញុំសូមជម្រាបបែបហ្នឹងពីព្រោះកាលណាបើសិនបើយើងមានទស្សនៈតែអវិជ្ជមានយើងមានទស្សនៈបែបតែមិនសប្បាយចិត្តអញ្ចឹងនៅក្នុងផ្លូវកាយផ្លូវចិត្តរបស់បងប្អូនក៏មិនអាចរីកចម្រើនបានដែរខ្ញុំចង់លើកទឹកចិត្តនិងជំរុញដដែលទេថាការរស់នៅលើភពផែនដីមួយដូចគ្នាត្រូវចេះឲ្យតម្លៃគ្នាត្រូវចេះផ្ដល់យោបល់ឲ្យគ្នាទៅវិញទៅមកទើបជារឿងមួយដែលសំខាន់ហើយនឹងផ្ដល់តម្លៃឲ្យមនុស្សជុំវិញយើងមិនថាជាបងប្អូនមិត្តភ័ក្តិអ្នកដទៃយើងត្រូវចេះឲ្យតម្លៃគ្នាជាពិសេសនៅក្នុងសង្គមជាតិរបស់យើងតែមួយសូមកុំឲ្យមានការមាក់ងាយសូមកុំឲ្យមានការថ្នឹងថ្នាក់សូមកុំឲ្យមានការវាយតម្លៃឬក៏ផ្ដល់សារអវិជ្ជមានណាមួយទៅកាន់គ្នានឹងគ្នាសូមចេះលើកស្ទួយនិងពង្រឹងទោះបីជាយើងពូកែជាងគេក៏ដោយខ្លាំងជាងគេក៏ដោយមានជាងគេក៏ដោយតួនាទីធំជាងគេក៏ដោយត្រូវតែចេះឲ្យតម្លៃគ្នាទៅវិញទៅមកអូខេអញ្ចឹងខ្ញុំផ្ដល់ជាសារប៉ុណ្ណឹងទៅចុះសម្រាប់ចុងសប្តាហ៍នេះអរគុណ